ចាសសួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបបុកត្រីឆ្អើរជាមួយស្វាយហើយនិងត្រួយស្ដៅចាឥឡូវគ្រឿងផ្សំវាយើងមានដូចជាត្រីឆ្អើរផ្លែស្វាយបង្គាក្រៀមប្រហុកស្ករសប៊ីចេងខ្ទឹមសខ្ទឹមក្រហមយើងមានជីគ្រប់មុខត្រួយស្ដៅម្ទេសហើយនិងក្រសក់ចាឥឡូវយើងចាប់ផ្ដើមធ្វើគឺយើងបេះត្រីឆ្អើរយកក្បាលចេញហើយយកតែសាច់សិនបងប្អូនបងប្អូនអាចបកសំបកវាចេញក៏បានមិនបកក៏បានតែសាច់ទៅលើយើងបងប្អូនតោះមកយើងចិតសំបកវាចេញបងប្អូនតោះមកទៅយើងឈូសស្វាយបងប្អូនតោះមកយើងពុះទឹកវាចេញបងប្អូនដល់កុំឲ្យដល់ពេលយើងបុកទៅវាមានរសជាតិជូរពេកឬក៏មួយក៏សើមជាមួយនឹងត្រីឆ្អើររបស់យើងបងប្អូនឥឡូវយើងចាប់ផ្ដើមបុកត្រីរបស់យើងឲ្យម៉ត់សិនបងប្អូនបុកត្រីឆ្អើរយើងហាលវាយើងហាលត្រីនឹងឲ្យស្រួយបងប្អូនណាយើងបុកឆាប់ម៉ត់បន្ទាប់មកយើងដាក់ប្រហុកបងប្អូនប្រហុកអាចច្រាំក៏បានបាញ់ច្រាំក៏បានបុកទៅគឺវាម៉ត់ហើយតោះមកយើងដាក់អំបិលបន្តិចបានហើយព្រោះយើងដាក់ប្រហុកហើយនឹងមានបង្គាទៀតបងប្អូនយើងដាក់មិនតិចដែរកុំឲ្យវាប្រៃយើងដាក់ស្ករសមួយស្លាបព្រាបន្ទាប់មកយើងដាក់ប៊ីចេងបន្តិចបានហើយយើងបុកវាច្របល់ចូលគ្នាឲ្យសព្វយើងបុកប៊ីចេងស្ករអំបិលចូលគ្នាជាមួយនឹងត្រីឆ្អើររបស់យើងបានសព្វហើយបងប្អូនយើងដាក់ខ្ទឹមសបន្ទាប់មកយើងដាក់ម្ទេសបងប្អូនតាមចំណង់ចំណូលចិត្តរបស់យើងបងប្អូនចង់ហិលបងប្អូនដាក់ច្រើនទៅទៅបងប្អូនអត់ទៅចង់ហិលបងប្អូនមិនបាច់ដាក់បានតែពួកខ្ញុំដាក់3គ្រាប់ឯងហិលហើយប៉ុណ្ណាយើងអត់ហិលយើងបន្ថែមពីក្រៅទៀតបានប
ន្ទាប់មកយើងដាក់បង្គាបងប្អូនបង្គាហ្នឹងយើងបាច់បុកក៏បានយើងញ៉ាំញ៉ាំវាបន្តិចបន្តិចទៅក៏បានដែរបន្ទាប់មកយើងដាក់ស្វាយយើងច្របល់ចូលជាមួយត្រីឆ្អើររបស់យើងទៅបងប្អូនបុកវាបន្តិចដើម្បីឲ្យចូលជាតិជាមួយនឹងត្រីឆ្អើររបស់យើងចា៎ឥឡូវបុកត្រីឆ្អើរជាមួយស្វាយរបស់យើងបានរួចរាល់ហើយបន្ទាប់មកយើងទៅស្រុះស្ដៅបងប្អូនទៅស្រុះស្ដៅដើម្បីច្របល់ជាមួយបុកស្វាយរបស់យើងព្រោះអីស្ដៅភាគច្រើនវាល្វីងដល់ពេលយើងស្រុះទៅវាអត់សូវល្វីងទេបងនេះគឺជាស្តៅដែលយើងស្រុះហើយយើងបូតវាយកតែស្លឹកមកយើងពូតវាឲ្យស្ងួតនេះគឺយើងអាចយកធ្វើពីរសជាតិបងប្អូនយើងធ្វើពីរសជាតិចេះមកបន្ទាប់មកយើងដាក់ជីបន្តិចទៅអូខេប៉ុន្តែយើងបាននេះយើងបានត្រីឆ្អើរបុកស្ដៅមួយរសជាតិបន្ទាប់មកយើងបានមួយរសជាតិត្រីឆ្អើរបុកស្វាយយើងដាក់ម្ទេសថែមបងប្អូនយើងចូលចិត្តហើយដាក់ថែមទៀតទៅយើងដាក់ត្រសក់នៅកណ្ដាលបងប្អូនយើងអាចផ្ទាត់ជ្រលក់ជាមួយត្រសក់យើងបន្ទាប់មកយើងដាក់ជីបងប្អូនយើងអាចអែបជាមួយជីបងទៅចាឥឡូវបុកត្រីឆ្អើរស្វាយជាមួយស្ដៅរបស់យើងបានហើយរួចរាល់យើងមានពីររសជាតិបងប្អូនរសជាតិនេះគឺរសជាតិជាមួយនឹងស្ដៅអានេះនឹងស្វាយយើងមានលក់នៅកណ្ដាលបុកត្រីឆ្អើរស្វាយជាមួយស្ដៅមុនឆ្ងាញ់បងប្អូននេះរសជាតិជូរហឹរវិញតិចតិចគឺឆ្ងាញ់តែម្ដងសម្រាប់អ្នកដែលចូលចិត្តស្ដៅបងប្អូនយើងយកអាចជាមួយនេះទៅបានឆ្ងាញ់បងប្អូនគឺឆាញ់ទាំងពីរមុខបងប្អូនសម្រាប់មុខហុំនេះគឺពេញនិយមសម្រាប់វ័យចាស់បងប្អូន
វ័យចាប់ពី40ជាងទៅ50គឺគាត់ចូលចិត្តមែនទែនមុខម្ហូបនេះចាឥឡូវបើបងប្អូនពេញចិត្តមុខម្ហូបពីរប្រភេទនេះសូមបងប្អូនជួយ like ម្នាក់មួយមួយមកណាចាសូមអរគុណច្រើនបាយបាយ